Prince Central Plaza និមិត្តរូបនៃការរស់នៅទំនើបនិងការវិនិយោគប្រកបដោយសក្តានុពលនៅក្នុងបេះដូងនៃរាជធានីភ្នំពេញ Prince Central Plaza គឺជាគម្រោងអភិវឌ្ឍអចលនទ្រព្យចម្រុះដ៏លេចធ្លោមួយ ដែលត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន Prince Real Estate Cambodia Group គម្រោងមួយនេះមានទីតាំងស្ថិតនៅមហាវិថីព្រះនរោត្តមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ ដែលជាតំបន់ពាណិជ្ជកម្មនិងការទូតដ៏សំខាន់របស់ប្រទេសកម្ពុជា អគារនេះមានកម្ពស់36ជាន់និងមានយូនីតសរុបប្រមាណ1786យូនីតដែលរួមមានខុនដូប្រណិត បន្ទប់ប្រភេទស៊ូហ៊ូការិយាល័យហាងលក់ទំនិញនិងតំបន់ពាណិជ្ជកម្មគម្រោងនេះត្រូវបានរចនាដោយបញ្ចូលរចនាបថ Art Deco ជាមួយនឹងធាតុស្ថាបត្យកម្មអន្តរជាតិនិងវប្បធម៌អាស៊ីបង្កើតជាសំណង់ដ៏ប្រណិតនិងជានិមិត្តរូបថ្មីមួយនៃរាជធានីភ្នំពេញ អ្នករស់នៅអាចបានទទួលសេវាកម្មនិងបរិក្ខារទំនើបជាច្រើនរួមមានដូចជាអាងហែលទឹក កន្លែងហាត់ប្រាណសួនច្បារមជ្ឈមណ្ឌលពាណិជ្ជកម្មភោជនីយដ្ឋាន កន្លែងកម្សាន្តនិងសន្តិសុខ24ម៉ោងគោលបំណងសំខាន់របស់ Prince Central Plaza គឺបង្កើតឡើងជាមជ្ឈមណ្ឌលរស់នៅ និងអាជីវកម្មបែបទំនើបដែលអាចបំពេញតម្រូវការរបស់អ្នករស់នៅ អ្នកជំនួញបរទេស និងអ្នកវិនិយោគក្នុងពេលតែមួយដោយស្ថិតនៅជិតវិមានឯករាជ្យផ្សារទំនើបអ៊ីអនទី1ព្រះបរមរាជវាំងសន្តាគារ Nagawal ស្ថានទូតនិងមជ្ឈមណ្ឌលពាណិជ្ជកម្មសំខាន់សំខាន់ដែលធ្វើឲ្យគម្រោងមួយនេះបានផ្ដល់នូវភាពងាយស្រួលនៅក្នុងការរស់នៅ ការធ្វើអាជីវកម្មនិងការធ្វើដំណើរទស្សនវិស័យរបស់គម្រោងគឺរួមបញ្ចូលលើកកម្ពស់គុណភាពជីវិតក្នុងទីក្រុង និងបង្កើតស្តង់ដារថ្មីសម្រាប់ការអភិវឌ្ឍអចលនទ្រព្យនៅកម្ពុជា សម្រាប់អ្នកវិនិយោគ Prince Central Plaza មានសក្តានុពលខ្ពស់នៅក្នុងការបង្កើនប្រាក់ចំណូល ពីការជួលនិងការកើនឡើងនៃតម្លៃអចលនទ្រព្យដោយសារតែទីតាំងស្ថិតនៅក្នុងតំបន់ដែលមានតម្រូវការខ្ពស់ពីអ្នកជួលទាំងក្នុងនិងក្រៅប្រទេស នៅពេលដាក់លក់គម្រោងអ្នកអភិវឌ្ឍបានផ្សព្វផ្សាយថាវាមានគោលដៅសម្រេចបានកំណើននៃការវិនិយោគប្រមាណ10ទៅ15%ក្នុងមួយឆ្នាំសម្រាប់រយៈពេល5ឆ្នាំឬច្រើនជាងនេះទោះជាយ៉ាងណាក៏ដោយនេះគឺជាការព្យាករណ៍ផ្នែកទីផ្សារនិងសម្ភារៈផ្សព្វផ្សាយរបស់គម្រោងមិនមែនជាការធានាផលចំណេញជាផ្លូវការនោះទេអ្នកវិនិយោគគួរវាយតម្លៃស្ថានភាពទីផ្សារសមត្ថភាពជួលនិងលក្ខខណ្ឌកិច្ចសន្យាឲ្យបានច្បាស់លាស់មុនពេលធ្វើការសម្រេចចិត្តវិនិយោគសូមជួបខ្ញុំជាមួយនឹងវីដេអូបន្ទាប់សូមអរគុណសម្រាប់ការទស្សនា។